ឯកឧត្តមមករាប្រធានក្រុមប្រឹក្សាខេត្តពោធិ៍សាត់បានមានប្រសាសន៍ថាការសាមគ្គីនិងសហការធ្វើឲ្យរដ្ឋបាលខេត្តមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យនិងនាំមកនូវភាពជឿជាក់ពីសំណាក់ប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈឯកឧត្តមបានលើកឡើងបែបនេះនាព្រឹកថ្ងៃទី30ខែកក្កដាឆ្នាំ2019នៅក្នុងសាលប្រជុំសាលាខេត្តក្នុងឱកាសបើកកិច្ចប្រជុំសាមញ្ញលើកទី2ឆ្នាំទី1អាណត្តិទី3របស់ក្រុមប្រឹក្សាខេត្តដោយមានការចូលរួមពីលោកខុយរីដាអភិបាលរងនៃគណៈអភិបាលខេត្តឯកឧត្តមលោកជំទាវក្រុមប្រឹក្សាអភិបាលរងខេត្តថ្នាក់ដឹកនាំមន្ទីរជុំវិញខេត្តឯកឧត្តមមករាបានថ្លែងថាការងារចាំបាច់របស់ក្រុមប្រឹក្សាខេត្តពោធិ៍សាត់អាណត្តិទី3នេះត្រូវមានកិច្ចសហការឲ្យបានល្អជិតស្និទ្ធជាមួយនឹងគណៈអភិបាលខេត្តចូលរួមដោះស្រាយនៅរាល់សំណុំពរនិងបញ្ហាប្រឈមនានាដែលជាតម្រូវការរបស់ប្រជាពលរដ្ឋនៅក្នុងដែនសមត្ថកិច្ចឲ្យបានទាន់ពេលវេលាដោយមិនប្រកាន់ពូជសាសន៍និងនិន្នាការនយោបាយនោះឡើយក្រុមប្រឹក្សាដែលទៅនឹងជាប់ឆ្នោតបំពេញនៅទួនាទីភារកិច្ចនិងមុខងាររបស់ខ្លួនដោយអនុលោមទៅតាមច្បាប់និងបទស្ថានគតិយុត្តនានាដែលបានកំណត់ដើម្បីជួយលើកកម្ពស់ប្រសិទ្ធភាពក្នុងការធ្វើសេចក្តីសម្រេចផ្សេងៗប្រកបដោយអភិបាលកិច្ចល្អរវាងក្រុមប្រឹក្សានិងគណៈអភិបាលខេត្តឯកឧត្តមបានជម្រាបជូនថាកិច្ចប្រជុំនេះបានលើកយករបៀងវិរៈគឺពិនិត្យអនុម័តសេចក្តីព្រៀងកំណត់ហេតុកិច្ចប្រជុំសាមញ្ញលើកទី1សេចក្តីព្រៀងប័ណ្ណបញ្ជាផ្ទៃក្នុងសេចក្តីព្រៀងប្រតិទិននៃកិច្ចប្រជុំសាមញ្ញរបស់ក្រុមប្រឹក្សាសម្រាប់រយៈពេល12ខែដូចនេះសូមឯកឧត្តមលោកជំទាវលោកស្រីក្រុមប្រឹក្សាខេត្តទាំងអស់យកប័ណ្ណបញ្ជាផ្ទៃក្នុងនេះទៅសិក្សាស្វែងយល់ឲ្យបានស៊ីជម្រៅជាពិសេសសមាជិកក្រុមប្រឹក្សាដែលទើបតែនឹងបានចូលរួមក្នុងអាណត្តិទី3នេះជាមួយគ្នានោះឯកឧត្តមក៏មានប្រសាសន៍អំពាវនាវដល់ដៃគូពាក់ព័ន្ធអង្គការមិនមែនរដ្ឋាភិបាលនិងវិស័យឯកជនទាំងអស់សូមចូលរួមជាមួយនឹងក្រុមប្រឹក្សាក្នុងអាណត្តិទី3នេះក្នុងស្មារតីឯកភាពជួយឧបត្ថម្ភគ្រប់គ្រងគ្នាទៅវិញទៅមកដើម្បីអភិវឌ្ឍខេត្តឲ្យមានការរីកចម្រើនជាគោលដៅរបស់រាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី6គឺជំរុញការផ្តល់សេវាសាធារណៈដល់ប្រជាពលរដ្ឋទូទៅប្រកបដោយប្រសិទ្ធភាពតម្លាភាពងាយស្រួលនិងឆាប់រហ័សមានប្រសាសន៍ក្នុងឱកាសនោះលោកខុយរីដាអភិបាលរងនៃគណៈអភិបាលខេត្តបានថ្លែងនៅការកោតសរសើរសមាជិកាក្រុមប្រឹក្សាខេត្តអាណត្តិទី3បន្ទាប់ពីទទួលបានការផ្ដល់សេចក្តីទុកចិត្តនិងគាំទ្រតាមរយៈការបោះឆ្នោតកន្លងទៅនេះដើម្បីបន្តការងារដឹកនាំគ្រប់គ្រងរដ្ឋបាលខេត្តឲ្យកាន់តែមានការអភិវឌ្ឍលើគ្រប់វិស័យបន្ថែមទៀតនោះទាំងក្រុមប្រឹក្សានិងទាំងគណៈអភិបាលខេត្តត្រូវតែរួមគ្នាខិតខំបំពេញតួនាទីភារកិច្ចរបស់ខ្លួនក្នុងន័យបម្រើផលប្រយោជន៍និងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋដោយស្មារតីយុត្តិធម៌មិនប្រកាន់និន្នាការនយោបាយឡើយតាមរយៈកិច្ចប្រជុំនេះដែរក៏បានផ្សព្វផ្សាយនិងឲ្យមានកិច្ចសហការគ្រប់គ្រងពីគ្រប់មជ្ឈដ្ឋានក្នុងការរៀបចំទិវាកីឡាអាស៊ាននិងទិវាអាស៊ានហាត់ប្រាណដើម្បីសុខភាពនាថ្ងៃទី3ខែសីហាឆ្នាំ2019នៅខេត្តពោធិ៍សាត់ក្នុងគោលបំណងជំរុញឲ្យប្រជាពលរដ្ឋនិងយុវជនយុវនារីចូលរួមលេងកីឡាជិះកង់រត់ចម្ងាយនិងហាត់ប្រាណតាមចង្វាក់ភ្លេង។